ទីផ្សារអន្តរជាតិនឹងមានការកើនឡើងខ្ពស់ការឡើងរហូតតាមដែលខ្ញុំបានតាមដាននឹងប្រហែលជាបីសប្តាហ៍នេះមកហើយគឺការជារៀងរាល់ពេលលោកបន្ថែមថារដ្ឋាភិបាលកម្ពុជាក៏បានព្យាយាមជួយសម្រួលការឡើងថ្លៃសាំងនេះនៅក្នុងប្រទេសកម្ពុជាផងដែរប៉ុន្តែលោកថាអន្តរាគមន៍របស់រដ្ឋាភិបាលអាចធ្វើបានក្នុងមួយរយៈពេលខ្លីប៉ុណ្ណោះលោកបន្ថែមថាការឡើងថ្លៃប្រេងសាំងនេះ ធ្វើឲ្យប្រជាពលរដ្ឋមានការចំណាយច្រើនជាងមុនលើជីវភាពរបស់ពួកគាត់លោកថាប្រជាជនកម្ពុជាគួរតែផ្លាស់ប្តូរអិរិយាបថនៃការប្រើប្រាស់ថាមពលប្រេងឥន្ធនៈដោយងាកមកប្រើថាមពលផ្សេងៗជំនួសវិញ បាត់ចូលបាយដែលសម្រាប់ទប់ការឡើងថ្លៃប្រេងទៅថ្ងៃខាងមុខគឺការផ្លាស់ប្តូរផ្នត់គំនិតអ្នកប្រើប្រាស់យានឲ្យដូរមកប្រើយានដែលប្រើប្រាស់អគ្គិសនីជាជាងយានដែលប្រើប្រាស់ផ្សារប្រេងដូច្នេះហើយគឺកាត់បន្ថយការប្រើប្រាស់តម្រូវការប្រេងមានការថមថយថ្លៃប្រេងមិនអាចហក់ឡើងខ្ពស់បានទេបាទលោកគីស្រីវត្តបន្ថែមថាតម្លៃប្រេងសាំងនឹងបន្តឡើងថ្លៃហើយថាតម្លៃប្រេងអាចនឹងថយចុះលុះត្រាតែសហរដ្ឋអាមេរិកបញ្ច
tam sthani prich antanet ni muoy ni muoy lang thlai chea banta ban trop pu oy kat chamkol khana kampuchea ban nang kampong rong phol pas poal pi atiporana rue ka lang thlai tumneing dai sa ka riet bat chmuoy covid 19 tveu oy pas poal dol charan phut phung tumneing sakol lok nang ka kan lang damlai tumneing chea pisat damlai preng sang dai bandal mok pi vibat chmlu ruang prateh rosi nang prateh ukraine rie ka pi richni phnom penh niang khnyom mieh da voe អស់ លោក អ្នក នាង ជា ទី មេត្រី VOA សូម ជម្រាប ជូន លោក អ្នក នាង ឲ្យ បាន ជ្រាប ថា លោក អ្នក នាង អាច ស្ដាប់ ការ ផ្សាយ បន្ត ផ្ទាល់ របស់ VOA ពី លើ ក្នុង មួយ ថ្ងៃ ការ ផ្សាយ ពេល ព្រឹក គឺ ចាប់ ពី ម៉ោង 5 ដល់ ម៉ោង 5:30 នាទី និង ការ ផ្សាយ ពេល រាត្រី ចាប់ ពី ម៉ោង 8:30 នាទី ដល់ ម៉ោង 9:30 នាទី តាម រលក វិទ្យុ កម្រិត 1575 kHz